មួយទៀតដែរពាក់ព័ន្ធនឹងការលើកឡើងអំពីការព្រួយបារម្ភជុំវិញបញ្ហាត្រីរាជមានការលើកឡើងថាទឹកទំនប់វារីអគ្គិសនីអាចជាសញ្ញាមរណៈសម្រាប់ត្រីរាជការសាងសង់ទំនប់វារីអគ្គិសនីនៅលើដងទន្លេមេគង្គប៉ែកខាងក្រោមអាចជាកត្តាគំរាមកំហែងថ្មីមួយចំពោះការរស់នៅរបស់ត្រីរាជនៅក្នុងទន្លេមេគង្គដែលជាត្រីទឹកសាបទំហំធំជាងគេបំផុតដ៏កម្រមួយប្រភេទនៅលើពិភពលោកនេះបើយោងតាមការសិក្សាថ្មីមួយដែលឧបត្ថម្ភដោយ WWF យោងតាមការសិក្សាការសាងសង់ទំនប់វារីអគ្គិសនីសៃយ៉ាបុរីនៅលើដងទន្លេមេគង្គនៅប៉ែកខាងជើងប្រទេសឡាវនឹងក្លាយជារណាំងឧបសគ្គសម្រាប់ការហែលឆ្លងរបស់ត្រីរាជនឹងបង្កគ្រោះថ្នាក់ឲ្យសត្វនេះទទួលរងការផុតពូជត្រីរាជអាចមានប្រវែងរហូតដល់3ម៉ែត្រហើយអាចមានទម្ងន់រហូតដល់300គីឡូក្រាមបណ្ឌិត Zeb Hogan ដែលជាអ្នកនិពន្ធនៃការសិក្សានោះនិងជាសាស្ត្រាចារ្យផ្នែកស្រាវជ្រាវនៃសាកលវិទ្យាល័យ Nevada បានថ្លែងថាត្រីដែលមានទំហំធំប៉ុនត្រីរាជនឹងមិនអាចហែលឆ្លងកាត់រនាំងដ៏ធំប៉ុនទំនប់នេះដើម្បីធ្វើដំណើរទៅកាន់ទីជម្រកពងកូនរបស់វានៅប៉ែកខាងលើទន្លេបានទេក្រុមហ៊ុនពុយរីរបស់ហ្វាំងឡង់ដែលជាភ្នាក់ងារផ្ដល់ប្រឹក្សាសម្រាប់ការសាងសង់បានអះអាងថាគេអាចសាងសង់ផ្លូវសម្រាប់ឲ្យត្រីធ្វើចរាចរកាត់តាមច្រកកង្ហារទូបិននៃប្រព័ន្ធទំនប់ដើម្បីឲ្យពួកវាហែលឡើងទៅផ្នែកខាងលើនិងចុះផ្នែកខាងក្រោមទន្លេប៉ុន្តែកន្លងមកមិនទាន់មានការបង្ហាញថាការអនុវត្តវិធីសាស្ត្របែបនេះទទួលបានជោគជ័យនៅឡើយទេត្រីរាជធ្លាប់មានវត្តមាននៅពីពេញអាងទន្លេមេគង្គទាំងមូលក្នុងនោះអាចរាប់បញ្ចូលទាំងនៅភូមានិងប៉ែកនិរតីនៃប្រទេសចិនផងដែរហើយចំនួនរបស់វាមានច្រើនរហូតដល់ដើមឆ្នាំ1900ប៉ុន្តែចាប់តាំងពីឆ្នាំនោះមកចំនួនរបស់ត្រីរាជបានចាប់ផ្ដើមធ្លាក់ចុះហើយបច្ចុប្បន្នត្រីរាជមានវត្តមានតែនៅក្នុងទន្លេមេគង្គនិងដៃទន្លេនេះក្នុងប្រទេសកម្ពុជាឡាវនិងថៃប៉ុណ្ណោះនៅក្នុងរបាយការណ៍សិក្សាបច្ចុប្បន្នមានត្រីរាជជំទង់ប្រហែលតែជាង200ក្បាលប៉ុណ្ណោះនៅសេសសល់ក្នុងទន្លេមេគង្គក្រោមខ្ញុំឈុំឈវ័នធ្វើសេចក្តីរាយការណ៍បាទយើងងាកទៅកាន់ប្រព័ន្ធ